វាមានតែនៅពីលើក្បាលមកខ្ញុំសូមនិយាយដល់តាំងព្រោះថាចង់ឲ្យនិយាយតាំងទៅតាំងមកបើតាំងទៅតាំងមកយើងត្រូវនិយាយតាំងហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាយ៉ងវៀតណាមបាទជំរាបសួរលោកច័ន្ទសូរិយាបាទសុខសប្បាយទេបាទបាទអរគុណលោកទីណខ្ញុំសុខសប្បាយជាធម្មតាបាទបាទថ្ងៃនេះខ្ញុំមានមោទនភាពណាស់ដែលលោកច័ន្ទសូរិយាបានអនុញ្ញាតឲ្យខ្ញុំធ្វើកិច្ចសម្ភាសន៍មួយជាមួយគឺថាលោកច័ន្ទសូរិយាគឺជាខ្មែរពិតប្រាកដលោកទើបតែនឹងចេញមកក្រៅលោកដឹងរឿងនៅស្រុកខ្មែរច្បាស់លាស់ណាស់ព្រោះលោកនៅក្នុងជួររាជរដ្ឋាភិបាលនឹងដែរបាទខ្ញុំមិនបកស្រាយបង្ហាញពីទូនីតិរបស់លោកទេជាវិញរឿងសន្តិសុខផ្ទាល់ខ្លួនរបស់លោកបាទនៅស្រុកខ្មែរយើងតាំងពីយួនចូលឈានពាននៅថ្ងៃទី7ខែមករា1979មកនៅរាជឆាកអន្តរជាតិបានគេថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានមហាអំណាចទាំង5គឺមានសហរដ្ឋអាមេរិកមានអង់គ្លេសមានបារាំងមានចិននិងរុស្ស៊ីបូកនឹងសមាជិក10ប្រទេសទៀតគេបានដាក់ទណ្ឌកម្មទៅលើប្រទេសយួនថាបានចូលឈ្លានពាននៅប្រទេសខ្មែរនៅថ្ងៃទី7មករាឆ្នាំ1979ដោយគេចោទប្រកាន់ថាយួនអត់បានគោរពនៅសេចក្តីសម្រេចបានគេថាបំពានទៅលើស្មារតីនៃសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិលេខ33/14ចុះថ្ងៃទី14ធ្នូឆ្នាំ1974ត្រង់មាត្រា5ថាយួនបានគឺថាជាអក្រិតជនគឺឈ្លានពានជាអក្រិតឈ្លានពានប្រទេសខ្មែរហើយនឹងជាគឺថាអក្រិតជនឈ្លានពានរដ្ឋទៅលើរដ្ឋបាទកន្លែងនេះជាដែលអង្គការសហប្រជាជាតិគេសម្រាប់អធនកម្មដើម្បីឲ្យយួនដកចេញពីប្រទេសខ្មែរដោយអមេរិកខាងបាទសំណួរខ្ញុំចង់ជំរាបសួរទៅលោកចាន់សូរិយាថាតាំងពីឆ្នាំ1979មកតើប្រទេសខ្មែរយើងណាជាអ្នកគ្រប់គ្រងជាណាជាអ្នកដឹកនាំបាទតើបើសូមជាលោកចាន់សូរិយាដឹងពីរឿងនេះសូមអញ្ជើញមេតាជួយបកស្រាយនឹងកន្លែងចំណុចនេះតិចចែកជូនដល់ប្រជាប្រដ្ឋខ្មែរយើងបាទសូមអញ្ជើញបាទអរគុណលោកប្រធានខុតកាឡៃបាទខ្ញុំត្រេកអរណាស់បានមានឱកាសនេះមកឆ្លើយបកស្រាយឲ្យប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសឲ្យដឹងឮច្បាស់ច្បាស់ថាប្រទេសខ្មែរយើងសពថ្ងៃនេះបច្ចុប្បន្ននេះមានហានិភ័យសពថ្ងៃនេះខ្លាំងឡើងខ្លាំងឡើងសពថ្ងៃដែលថាប្រទេសខ្មែរយើងដែលមានអ្វីដែលដំណើរការរកសពថ្ងៃនេះជាគ្រប់គ្រងច្បាស់លាស់ដោយសារយួននឹងចូលនឹងគ្រប់គ្រងបញ្ជាអ្វីអ្វីទាំងអស់ដែលសពថ្ងៃខ្មែរដំណើរការនេះបាទតើការបញ្ជានឹងគឺថាមានបែបផែនវាមិនបញ្ជាពីសុកយួនបញ្ជាពីទីតាំងកន្លែងណាមកហើយមកអ្នកណាទៅអ្នកណាបាទតើលោកចាន់សូរិយាដឹងទេកន្លែងចំណុចទាំងបាទសូមជឿបាទលោកប្រធាន
ក្នុងខ្សែរយៈដែលខ្ញុំនៅក្នុងកម្លាំងនៃជាយូរឆ្នាំមកហើយ20ប្លាយឆ្នាំជិតចូល30ឆ្នាំមកហើយសប្តាហ៍ថ្ងៃនេះដែលបញ្ជាខ្មែរសឹកពីយួននឹងពីចេញមកពីហាណូយមុនហាណូយមកបើមិនជាមកមានបញ្ជាទៅតាមខ្សែរយៈ4រនីហ៊ុនសែនម៉ណៃតដែលគ្មានកម្លាំងគ្មានសឹកគ្មានអ្វីទាំងអស់ហ៊ុនសែនម៉ណៃតនេះជាអយ៉ងឬក៏ជាទទួលបញ្ជាការពីហាណូយមកទេដោយខ្សែតាម4រនីអីសពថ្ងៃដែលថាអ្វីដែលកើតឡើងនឹងនៅក្រោមអាណានិគមយួនទាំងស្រុងទាំងអស់គ្នាហើយខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងដឹងថាយួនជាមេបញ្ជាការតាំងពីលើរហូតដល់ក្រោមក្នុងស្ថាប័នយើងនីមួយៗដែលយួនគេជាមេបញ្ជាការទាំងអស់នៅក្នុងក្រសួងនីមួយៗជាពិសេសក្រសួងមហាផ្ទៃក្រសួងការពារជាតិជាសំខាន់សំខាន់យួនជាមេដឹកនាំជាមេបញ្ជាទាំងអស់បាទបានសេចក្តីថាយួនហាណូយជាអ្នកបញ្ជាមកបុណរនីហ៊ុនសែនហើយបុណរនីហ៊ុនសែនបញ្ជាទៅហ៊ុនសែនដែលជាប្តីនិងហ៊ុនម៉ាណែតអញ្ចឹងហើយបាទតើនៅស្រុកខ្មែរនិយាយពីស្រុកខ្មែរបញ្ជាពីស្រុកយួនពីហាណូយមកហើយបញ្ជាមកស្រុកខ្មែរតើនៅស្រុកខ្មែរនឹងមានតំណាងរបស់គឺថាហាណូយនៅក្នុងប្រទេសខ្មែរដែរឬអត់បាទបាទវាច្បាស់ណាស់វាតែងទៅមានលោកប្រធានស្រុកថ្ងៃនេះយួនវាលុកលុយចូលលូយួនលុកលុយចូលនៅប្រទេសខ្មែរនឹងគ្រប់ខេត្តអត់ទៅហើយវាមានសមាគមគ្រប់ខេត្តទាំង25ខេត្តវាមានសមាគមនីមួយៗទាំងអស់ហើយនឹងមានមេឬក៏មានប្រធានសមាគមដែលគ្រប់គ្រងក្នុង25ខេត្តនឹងតទៅហែងទៅទៀតគឺដូច្នេះប្រធានដែលសមាគមខ្មែរយើងនេះនៅស្ថានភាពនេះនៅជាចល័តទេនៅកំពង់ធំដូច្នេះហើយពេលដែលហាណូយបញ្ជាមកឲ្យបូរនីហើយនឹងប្រធានសមាគមខ្មែរយើងនេះដើម្បីធ្វើដំណើរការដែលហាណូយគេចង់ឲ្យខ្មែរយើងមានអ្វីៗឡើយហាណូយគេចង់ត្រូវការបញ្ជាបាទបាទអរគុណច្រើនបានសេចក្តីថាដើម្បីធ្វើចំណាត់ការអ្វីមួយហាណូយបញ្ជាមកបុណរនីឬមួយក៏គេបញ្ជាទៅគឺថាយួនគ្នាគេដែលមានប្រសាសន៍វិញថាគេធ្វើតែចល័តទៅតាមតំបន់នីមួយហើយនឹងបញ្ជាទៅគឺថាក្រុមរបស់គេគឺថាសមាគមនៅតាមទាំង25ខេត្តក្រុងនឹងតែម្ដងបើអញ្ចឹងហើយបាទតាមទៅដូច្នេះគឺថាសមាគមទាំង25ខេត្តក្រុងហើយបើតាមយើងមើលសប្ដាហ៍នេះវាមានគឺថាកសាងស្ទូបគេហៅថាស្ទូបមិត្តភាពហ្នឹងបាទ25ខេត្តក្រុងតើស្ទូបមិត្តភាព25ខេត្តក្រុងហ្នឹងជាតំណាងអ្វីដែរតើលោកចាំងសូរិយាមានបានដឹងទេតែនឹងបាទសូមជឿស្ទូបនេះជាតំណាងមួយឲ្យប្រជាពលរដ្ឋឲ្យពួកយួនដែលខ្លះនៅស្រុកខ្មែរនឹងអត់ដឹងថាគេមានសិទ្ធិ
ដែលគេមានសិទ្ធិកាន់គ្រប់គ្រងក្នុងខេត្តនីមួយៗហ្នឹងហើយនឹងតំណាងកុំឲ្យប្រាប់ប្រជាពលរដ្ឋយួននឹងថាកុំមានថាកុំមានភ័យកុំមានអីទាំងសោះព្រោះគេមានសមាគមគេគ្រប់គ្រងគេនឹងចាត់ចែងគេនឹងការពារប្រជាជនខ្មែរប្រជាសំតប្រជាជនយួនដែលនឹងរស់នៅស្រុកខ្មែរយើងក្នុងខេត្តនីមួយៗបាទបាទអរគុណច្រើនបាទបើតាមខ្ញុំយល់ប្រហែលជាបងប្អូនជនមានខ្មែរយល់ដូចខ្ញុំដែរគឺបាននិយាយថានៅស្រុកខ្មែរមានសមាគមយួនគឺថាទាំង25ខេត្តក្រុងបន្ថែមទៅលើសមាគមទាំង25ខេត្តក្រុងហ្នឹងគឺថាមានស្ទូកមិត្តភាពទៀតអញ្ចឹងហើយបាទបាននិយាយថាបញ្ជាក់ឲ្យឃើញថានៅប្រទេសខ្មែរយួនគ្រប់គ្រងទាំង25ខេត្តក្រុងរួចបាត់ទៅហើយបាទបានស្គាល់ថា25ខេត្តក្រុងមានទាំងសមាគមមានទាំងស្ទូកមិត្តភាពបង្ហាញថាប្រទេសខ្មែរគឺយួនគ្រប់គ្រងបាត់ទៅហើយបាទបើបើថាខ្ញុំយល់តើលោកច័ន្ទសូរិយាយល់ដូចឃើញដូចខ្ញុំដែរឬទេបាទសូមអញ្ជើញបាទលោកយល់មិញមិញវាត្រឹមត្រូវបាទតែស្ទូកហ្នឹងគេសង់ដើម្បីបង្ហាញប្រជាពលរដ្ឋយួនហ្នឹងដើម្បីគេថាគេពួកយួននឹងបានក្តាប់បានគេគ្រប់គ្រងជាគ្រប់សពបែបយ៉ាងហើយស្ទូបនឹងគេហៅថាស្ទូបមិត្តភាពគ្នាតាមពិតមិត្តភាពគេបង្វែងដានឲ្យប្រជាពលរដ្ឋខ្មែរយើងកុំឲ្យជ្រុលច្របល់កុំឲ្យមានអីកើតឡើងដូច្នេះបានគេហៅថាស្ទូបមិត្តភាពបាទតាមពិតមិនមែនទេបាទបាទអរគុណច្រើនអានេះគឺថាខ្មែរយើងមានការមន្ទិលសង្ស័យយូរមកហើយប៉ុន្តែឥឡូវនេះលោកចាំសូរិយាបានមានប្រសាសន៍បញ្ជាក់មកហើយថាបងប្អូនជនមានខ្មែរស្ទូប25ខេត្តក្រុងនេះមិនមែនធម្មតាទេគឺជានិមិត្តរូបចង់បង្ហាញប្រាប់ជនជាតិយួនអ្នកដទៃថាស្រុកខ្មែរគឺមានយួនគេគ្រប់គ្រងរួចបាត់ទៅហើយបាទព្រោះពោះវាស្របទៅតាម25ខេត្តក្រុងសមាគមស្របទៅលើស្ទូបមានតែ25ខេត្តក្រុងដែរបាទអរគុណច្រើននៃចំណុចហ្នឹងដែលខ្មែរយើងតែងតែមានការងឿងឆ្ងល់បាទមួយទៀតខ្ញុំចង់ដឹងថាតើការគ្រប់គ្រងរបស់យួននៅស្រុកខ្មែរហ្នឹងមានរចនាសម្ព័ន្ធរបៀបម៉េចដែរដែលគេតែងនិយាយថាយួននៅតាំងកសាំងហ្នឹងបាទតើលោកច័ន្ទសូរិយាបានដឹងពីរឿងហ្នឹងទេបាទសូមអញ្ជើញតាំងកសាំងនៅវាមានបញ្ជាការយួនហាណូយបញ្ជាការតើឲ្យតាំងកសាំងហើយតាំងកសាំងនឹងទៅបញ្ជាការវាមានអ្នកនៅមួយទួលកសាំងទៅទៀតនៅតាខ្មៅគុកបងប្អូនប្រជាពលរដ្ឋនឹងថាទេហ៊ុនសែននៅតាខ្មៅនឹងទួលកសាំងនឹងនៅកន្លែងនឹងជាទីស្នាក់ការធំគេមួយគេមានកម្លាំងតបនៃយួនដែលគេបង្កប់គេនៅសពថ្ងៃនឹងដែលគេបញ្ចេញទៅបង្ក្រាបបើសិនជាមានអ្វីកើតឡើងកម្លាំងគេចេញទៅពីទួលកសាំងទៅហើយនឹងគេនឹងឲ្យទួលកសាំងនឹងទៅបង្ក្រាបទៅសំតោខ្ញុំជាមើលទៅវាតបស្រុតពេកទេថាជួនជាតិយួនដែលប្រកបខ្លួននៅស្រុកខ្មែរយើងនឹងមកវាយនៅលើដីខ្មែរមកវាប្រជាពលរដ្ឋខ្មែរបាទសំតោខបាទអរគុណបានគិតថាពេលដែលមានបាតកម្មឬមួយស្អីស្អីម្ដងនោះគឺនៅមិនមែនខ្មែរវាយខ្មែរទេមិនចឹងហើយបាទមិញដូចមានសាសគឺថាយួនជាអ្នកចាត់ចែង
កន្លែងនេះអាចជួយលំអិតបានតិចទេបាទពេលដែលយើងតែងតែឃើញគឺថាពេលគេថាបាត់ដៃទី3ហ្នឹងណាបាទគឺច្រើនតែពេលមានបញ្ហាឡើងអ្នកដែលចូលរួមធ្វើបាតកម្មក្តីទៅធ្វើអ្វីមួយក្តីគឺថាបាត់ខ្លួនគេតែនិយាយថាគេយកសម្រាប់យកបោះបង់ចោលតើលោកមានដឹងទេរឿងចំណុចហ្នឹងបាទកន្លែងហ្នឹងអ្នកបាតកោដែលពួកអ្នកបាតកោដែលថាគ្នាមានលបោះឬក៏មានអ្វីដែលកើតឡើងនៅក្នុងវាបាតកម្មហ្នឹងពួកនឹងច្រើនតែចាប់យកទៅយកទៅបំបត្តិខ្លួនដោយសារថាចោតគ្នាថាយកទៅសង្គ្រោះយកទៅពេទ្យយកទៅអីនឹងតាមពិតមិនមែនទេបងប្អូនយកនឹងយកគ្នាទៅនៅក្នុងបញ្ចប់ជីវិតគ្នាបញ្ចប់យ៉ាងម៉េចបញ្ចប់ដោយសារគ្នាចាក់ថ្នាំឲ្យបានស្លាប់ឬក៏ឲ្យបានស្លាប់ភ្លាមភ្លាមនឹងពេលដែលគ្នាស្លាប់ហើយទៅយករបស់ចោលមិននឹងយកទៅណាមានវិធីគេនឹងយកសពនឹងបំបែកសពនឹងលើទីយកថាដៃផ្សេងជើងផ្សេងកខ្លួននេះផ្សេងទាំងអស់ដៃជើងស្បោងផ្សេងទៅខ្លួនផ្សេងទៅក្បាលផ្សេងទៅយកទៅបោះចោលលើបំបត្តិផុសតាងទាំងអស់ដូច្នេះហើយចឹងបានបងប្អូនពុកម្ដាយដែលរោគសពរោគបងប្អូននឹងមិនដែលឃើញហើយគេក៏មិនដែលទទួលស្គាល់អ្វីពីសពនឹងដែរបាទបាទនេះជាភាពសាហាវគូខើជាទីបំផុតដោយតែយើងតែងតែរីសូថាហ៊ុនសែនចាំកពើសម្រាប់យកមនុស្សដែលវាចង់បំបត្តិផុសតាងយកទៅបោះចោលបោះចូលទៅឲ្យកពើស៊ីនោះណាបាទតែយើងតែងតែឮឥឡូវលោកមានប្រសាសន៍ហ្នឹងយើងជឿជាក់ថាសពរបស់ពជាប្រកខ្មែរយើងគេមិនចង់តែយកទៅមូលយកទៅបោះទេគឺគេកាត់មុនគេយកទៅគេកាត់ជាកងកងខ្មែរយើងថាកងកងណាបាទគឺថាដៃជើងទៅមួយស្បោងទៅមួយបបាវទៅច្រកបាវផ្សេងទៅក្បាលឬមួយផ្សេងមួយផ្សេងទៅនេះគឺជាសភាពសាហាវគូខើជាទីបំផុតវាខ្លាំងជាងកាលសម័យខ្មែរក្រហមទៅទៀតសម័យ3ឆ្នាំ8ខែ20ថ្ងៃទោះបីមានការកាប់សម្លាប់រង្គាលមែនក៏ប៉ុន្តែមិនរហូតទៅដល់យកទួមនុស្សសពយកខ្មោចយកទៅកាប់ជាកងកងបាទប៉ុន្តែសម័យនេះគឺថាយួនដោយលោកចាន់សូរិយាមានភាសាហ្នឹងគឺថាយួនជាអ្នកធ្វើមិនមែនខ្មែរទេគឺថាមានភាសាមិនមែនខ្មែរវាយខ្មែរទេគឺថាយួនទៅប្រកបជាអ្នកសម្លាប់ខ្មែរបំបត្តិវាផោះតាងគឺថាឲ្យអស់ពូជខ្មែរតែម្ដងបាទមួយទៀតខ្ញុំចង់ដឹងដែរថាតើសពថ្ងៃនេះកន្លែងណាដែលមានយួនបង្កប់ខ្លាំងជាងគេកន្លែងគេថាគេអក្សរកន្លែងទីមិនជាការធំជាងគេរបស់យួនទៅស្រុកខ្មែរលោកអាចមានសាខាណាបានបន្តិចទៀតបាទបាទលោកទេខ្ញុំមានបានជំរាបលោកថាដែលបញ្ជាការតបខ្លាំងធំជាងគេបំផុតស្រុកថ្ងៃនេះនៅទួលកសាំងដែលមានផ្ទះជាមួយអគារដែលជុំវិញដែលនៅដែលជុំវិញផ្ទះហ៊ុនសែនស្រុកថ្ងៃនេះនៅតាខ្មៅហ្នឹងនឹងកន្លែងធំជាងគេដែលមានកម្លាំងច្រើនជាងគេនៅក្នុងរាប់ពាន់អ្នកដែលនៅត្រៀមដែលត្រៀមនឹងខ្លួនឬក៏ត្រៀមអ្វីៗដែលសមានសកម្មភាពកើតឡើងកម្លាំងនឹងចេញពីនឹងមុនគេហើយមុននឹងកន្លែងទួលកសាំងនឹងវាមានពួក
ប្រជាជនយួននៅក្នុងជុំវិញតែក្នុងម្ដុំតំបន់អស់នឹងសិតតែប្រទេសជួនជួនជាតិយួនទាំងអស់វាបានគ្រប់គ្រងវាបានទិញផ្ទះបានទិញជុំវិញទាំងអស់ទីសានឹងការពារនឹងកន្លែងទីកម្លាំងរបស់យួននៅកន្លែងរបស់បាទនិយាយថាកន្លែងនេះជាកន្លែងជាកម្លាំងអន្តរាគមន៍ពិសេសរបស់យួនបាទបាទលោកចាំសូរិយាមានផ្សំវិញណាបាទបើតាមខ្ញុំយល់គឺជាកន្លែងបាទត្រូវត្រូវបាទបាទបាទដល់លោកចាំសូរិយាខ្ញុំមានសំណួរមួយទៀតមុននឹងបញ្ចប់ថាតើប្រជាប្រដ្ឋយួនអន្តោប្រវេសន៍យួនបើតាមយើងដឹងសូមខ្ញុំផ្ទាល់តែម្ដងខ្ញុំតែងតែនិយាយថាប្រជាប្រដ្ឋយួនមកក្នុងស្រុកខ្មែរហ្នឹងមានដល់ទៅជាង7លាននាក់តាលោកចាន់សូរិយាដឹងទេតែប្រជាប្រដ្ឋយួនតែនៅតាមខេត្តតាមតំបន់នីមួយៗហ្នឹងវាបានលូកដៃវាមិនខ្លះទៅក្នុងសង្គមរបស់ប្រទេសប្រជាប្រដ្ឋខ្មែរយើងបាទសូមជឿបាទលោកជឿយួនសពថ្ងៃការរបៀបវារស់នៅហ្នឹងវាធ្វើសម្ដែងដោយប្រជាប្រដ្ឋខ្មែររស់នៅប៉ុន្តែគំនិតវាជ្រៅណាស់សពថ្ងៃនេះវាសម្ដៅទៅនឹងបង្ក្រាបជីវភាពខ្មែររស់នៅនឹងហើយវានឹងកំតិចជាពលរដ្ឋខ្មែរនឹងទេសេដ្ឋកិច្ចឬក៏មានលទ្ធភាពអ្វីៗច្រើនណាស់ដោយឧទាហរណ៍ផ្ទះសំបែងដែលពួកយួនដែលមានគ្រប់គ្រងឬក៏នៅសពថ្ងៃនេះឧទាហរណ៍នៅជុំវិញមាត់ទន្លេសាបយើងយួនវាទិញយកអស់ដើម្បីនឹងវានឹងគ្រប់គ្រងទុនលេសាបយើងនឹងហើយខ្មែរយើងនឹងអត់មានលទ្ធភាពទៅឆ្លងកាត់ទៅយួនទៅអីនឹងទេនឹងចូលទៅក្នុងទុនលេសាបខ្មែរយើងនឹងដូច្នេះទុនលេសាបនឹងគ្រប់គ្រងរសាយយួនទាំងអស់ឲ្យតែផ្ទះណានៅខេត្តណាក៏ដោយឲ្យតែនៅជាប់មាត់ទុនលេសាបយើងនឹងវានឹងទៅយកទាំងអស់ហើយបងប្អូនឃើញស្រាប់ហើយនៅក្នុងទុនលេសាបក៏មានផ្ទះយួននឹងដែរនៅឲ្យតែមានទឹកយួននៅទាំងអស់ដូច្នេះហើយវាគ្រប់គ្រងអត់ឲ្យយើងមានឱកាសទៅប្រើប្រាស់ទឹកទន្លេសាបឬក៏ប្រើប្រាស់អ្វីទាំងអស់បាទអរគុណច្រើនដែលបានបញ្ជាក់ពីគឺថាមហិច្ឆតារបស់យួននៅជុំវិញបឹងទន្លេសាបដោយលោកចាន់សូរិយាធ្លាប់ដងដែរពីព្រោះនេះជាដង្ហើមសេដ្ឋកិច្ចរបស់ខ្មែរជាដង្ហើមសេដ្ឋកិច្ចជីវិតរបស់ប្រជាប្រដ្ឋខ្មែរយើងគឺថាវាចង់គ្រប់គ្រងក្នុងតែម្ដងអត់ខុសទេដោយខ្ញុំតែងតែនិយាយថាហូជីមិញតែងតែនិយាយថាដើម្បីឲ្យប្រជាប្រដ្ឋយួនរស់ទៅគឺថានៅក្នុងសេចក្ដីសុខគឺត្រូវតែធ្វើការពង្រីកទឹកដីបានគេថាឈានពានទឹកដីរបស់គេឈានពានគឺថារកកន្លែងណាដែលកន្លែងគឺថាខ្លឹមខ្លាញ់ដូចជាបឹងទន្លេសាបទាំងតែម្ដងបាទខ្ញុំមិនទាន់សួរអ្វីច្រើនទេទុកព្រោះលោកចាំសូរិយាទុកតែជឿចេញមកក្រៅតាទុកខ្ញុំសង្ឃឹមថានឹងមានឱកាសជម្រាបសួរលោកចាន់សូរិយាម្ដងទៀតប៉ុន្តែមុននឹងជម្រាបលាលោកចាន់សូរិយាចង់ជម្រាបសួរដែរតើលោកចាន់សូរិយាមានអ្វីដែលផ្ញើផ្ដាំផ្ញើទៅប្រជាប្រដ្ឋខ្មែរយើងតើដើម្បីឲ្យលោកភ្ញាក់រលឹកអំពីការ
កັບសម្ដប់សហគមន៍ខើរបស់យួននៅក្នុងប្រទេសខ្មែរគឺវាយកប្រទេសខ្មែរដាក់ទៅជាសម្បត្តិរដ្ឋបានគេថាទៅជាប្រទេសក្រោមអាណានិគមរបស់វាបាត់ទៅហើយបាទសូមជឿបាទបាទខ្ញុំមានយោបល់ដែលចង់ផ្ដាំទៅប្រជាពលរដ្ឋបងប្អូនខ្មែរជាពិសេសនៅក្នុងប្រទេសដែលគ្នាគ្មានលទ្ធភាពចេញមកក្រៅបានហើយខ្ញុំសូមជូនសំណពរទៅបងប្អូនខ្មែរនៅក្រៅប្រទេសដោយមានចិត្តឆន្ទៈថារួមរំគ្នាមានសាមគ្គីគ្នាមានឆន្ទៈពិតពិតប្រកបដើម្បីនឹងមានកម្លាំងនឹងតស៊ូជាមួយពួកយួនដែលសពថ្ងៃនឹងវាមានកម្រងនឹងលើកប្រទេសខ្មែរឆាប់ឆាប់នេះបើសិនជាខ្មែរយើងសាមគ្គីគ្នាឲ្យច្បាស់ឲ្យខ្លាំងឲ្យមូមមឲ្យជាទីបំផុតខ្ញុំនឹងជឿថាយើងនឹងជោគជ័យថ្ងៃណាមួយមិនខានឯសពថ្ងៃនឹងកុំយើងភ្លេចខ្លួនអ្វីអ្វីដែលពួកយួនដែលផ្ដល់ឲ្យយើងសពថ្ងៃនេះសពថ្ងៃនេះបងប្អូនយើងមិនដឹងថាយួននឹងវាបំផ្លាញវាបន្លំវាបំពុលប្រជាពលរដ្ឋខ្មែរយើងយ៉ាងម៉េចទីមួយវាឲ្យយើងភ្លេចខ្លួនពីព្រោះវាដឹងចំណុចខ្មែរច្រើនណាស់ចំណុចខ្សោយខ្មែរច្រើនណាស់ដូច្នេះហើយវាសម្ដៅទៅចំណុចខ្សោយនឹងដើម្បីវានឹងបានបីវានឹងជោគជ័យអ្វីអ្វីដែលថាវាបំណងទៅបាទបាទអរគុណច្រើនលោកច័ន្ទសូរិយាដែលបានអនុញ្ញាតឲ្យខ្ញុំបានធ្វើសម្ភាសន៍លើកទី1ហើយខ្ញុំសង្ឃឹមថានឹងយើងនឹងជួបគ្នាទៅថ្ងៃក្រោយទៀតដើម្បីទៅជម្រាបសួរលោកច័ន្ទសូរិយាស្ដីពីបញ្ហាយួនដែលវាមកចូលសុខភាពយើងនឹងដូចខ្ញុំបានជម្រាបពីដំបូងអញ្ចឹងសូម្បីតែអង្គការសហប្រជាជាតិអន្តរជាតិក៏គេបានចោទប្រកាន់តាំងពីឆ្នាំ1979ថាយួនបានចូលមកឈ្លានពានទឹកដីខ្មែរពិតប្រាកដពុំមែនចូលមកដើម្បីជួយជីវិតខ្មែរគឺថាពីការកាប់សម្លាប់របស់ពលពលទេគឺថាគឺអន្តរជាតិគេច្បាស់លាស់ណាស់ត្រង់កន្លែងហ្នឹងថាយួនបានចូលឈ្លានពានប្រទេសខ្មែរពិតប្រាកដមែនអញ្ចឹងហើយបានមានការសម្រេចរបស់អង្គការសហប្រជាជាតិមួយលេខ2108ដែលខ្ញុំបានជម្រាបពីខាងលើអញ្ចឹងថាឲ្យយួនដកទ័ពចេញទាំងអស់ពីស្រុកខ្មែរដោយគ្មានលក្ខខណ្ឌនោះបាទខ្ញុំអរគុណទៀតសូមអរគុណម្ដងហើយម្ដងទៀតពីព្រោះលោកច័ន្ទសូរិយាទើបតែចេញមកដែរដូច្នេះមកពេលក៏មិនទាន់គឺថាស្របទៅតាមពេលវេលានៅខាងសាស្រុកនៅសង្ឃឹមថាចាំដល់ពេលគាត់បានសម្រាប់សួរបួនតិចយើងនឹងសូមអនុញ្ញាតពីគាត់ធ្វើកិច្ចសម្ភាសម្ដងទៀតបាទដូច្នេះសូមគ្រប់លាលោកច័ន្ទសូរិយានិងបងប្អូនជំនាញខ្មែរទាំងអស់គ្នាម្ដងទៀតគឺថាថ្ងៃក្រោយខ្ញុំសាលបងសូមការអនុញ្ញាតពីលោកច័ន្ទសូរិយាធ្វើកិច្ចសម្ភាសសាជាថ្មីម្ដងទៀតបាទអរគុណច្រើនសូមជំរាបលាទាំងអស់គ្នាសូមជំរាបលាលោកច័ន្ទសូរិយាបាទបាទសូមជំរាបលាលោកទៀតបាទ